ជាបឋមខ្ញុំប្រកាសណាសូមនមស្ការគុណកែវទាំង3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធគុណព្រះធម៌និងព្រះអរិយសង្ឃដោយស្អីគោរពស្មើដោយជីវិតសពសពកាលនិងសូមនមស្ការថ្វាយបង្គំពីចម្ងាយដល់ព្រះតារាងតារៈគ្រប់ព្រះអង្គគ្រប់ទិសទាំងអស់ដោយក្តីនឹករលឹកជាថ្លាក្នុងព្រះធម៌ជាពិសេសខ្ញុំណាសូមថ្វាយបង្គំពីចម្ងាយនៅព្រះមហាបណ្ឌិតហុកសវណ្ណដែលជាព្រះធិជាសង្ឃនៅក្នុងទីក្រុងមរតអលនេះដោយក្តីគោរពហើយនឹងសូមនមស្ការដល់ព្រះគ្រូចាតកាវត្តមិការាមដោយក្តីនឹករលឹកជាថ្លាអំពីចម្ងាយនឹងសូមចម្រើនពរដល់ញាតិញោមទាំងអស់ដែលនៅគ្រប់ទិសទីដែលជនរួមជាតិនិងមានជនរួមជាតិប្តីគឺដោយក្តីនឹករលឹកស្រឡាញ់រាប់អានដល់ញាតិញោមទាំងអស់ជាពិសេសគឺញាតិញោមយើងដែលជាពុទ្ធសាសនិកជនក្តីដែលមិនមែនជាពុទ្ធសាសនិកជនក្តីដែលជាជនរួមជាតិព្រោះដែលក្តីនឹកលឹករាប់អានរបស់ញោមកណាថ្មាជីវិតពរយេយ៉ាងនេះថ្ងៃនេះគឺជាថ្ងៃអង្គារ15កើតខែភក្ត្របុត្រឆ្នាំរោងឆស័កពុទ្ធសករាជ2568ដែលត្រូវនៅថ្ងៃទី17ខែកញ្ញាគ្រិស្តសករាជ2024គឺថ្ងៃនេះគឺដូចជាថ្ងៃសពថ្ងៃសិលសពម្ដងដែរចឹងណាគឺយ៉ាងណាអាត្មាតែចូលមកក្នុងបណ្ដាញសង្គមដើម្បីស្វែងបង្គំដល់ព្រះករុណាម្ចាស់គ្រប់ព្រះអង្គផងហើយនឹងសូមចម្រើនពរដល់ញាតិញោមយើងផងព្រោះជាពិសេសគឺចង់ឲ្យញាតិញោមឃើញថាវត្តពរយេយើងមិនអីទេចឹងព្រះសង្ឃមកតែមាននៅអត់ទាន់តោណាទេញាតិញោមខ្លះគាត់បារម្ភពេលលោកសាច់ហើយគាត់បារម្ភក៏អត់ដែរចឹងលោកតិចផងហើយបើសឹកអស់ទៀតទៅក៏គាត់មិនដឹងទៅត្រូវទីពឹងខាងណាក៏តែមិនអស់ទេចឹងបើសិនទៅសឹកមួយក៏សល់មួយដែរទេតែញាតិញោមក៏បារម្ភបារម្ភរហូតមិនចង់ឲ្យលោកមានអីទេឲ្យលោកសឹកជាពិសេសគិតបារម្ភចំពោះខ្ញុំបណ្ដាអាត្មាឲ្យលោកសឹកហើយដល់គិតបារម្ភក៏ល្អដែរវាយើងមិនទាន់ចាស់ដល់តែអាយុបាន100ឆ្នាំបងអញ្ចឹងក៏គិតបារម្ភក៏ល្អញាតិញោមខ្លះគិតបារម្ភពីសុខទុក្ខសុខភាពប្រសង់ផងពីចង្ហាន់វិញចូលទៅផងប្រងឲ្យលោកស្ឹកទៅផងទៀតសំខាន់នោះប្រងឲ្យខ្លួនលោកស្ឹកហ្នឹងអីទេចំណងញាតិញោមបរមក៏ល្អតែបើមុននឹងស្ឹកគង់តែប្រាប់ដូចទឹកឈិនអីលោកស្ឹកក៏ប្រាប់ដែរណាមិនមែនថាស្ឹកទៅស្ឹកទៅណាបាត់ទេយានត្រូវប្រាប់ញាតិញោមសិនអីធម្មតាចឹងគឺមិនមែនថាប្រសង់ដែលបុះឲ្យសឹកនឹងគឺមិនមានតែបច្ចុប្បន្នទេចឹងតាំងពីសម័យព្រះពុទ្ធជាម្ចាស់គង់នៅព្រះអង្គជាឧបជាផ្ទាល់មកក៏ថាសឹកអស់ខ្លះណាក៏សឹកចូលសាសនាដតីទៅខ្លះណាក៏សឹកទៅរោគូសកលទៅបកបជីវកម្មទៅខ្លះក៏ដោយព្រះសម្មាសម្ពុទ្ធជាម្ចាស់ពញ្ញុលក៏ក៏អាចនៅតទៀតក៏មានចឹងគឺអ្វីៗសពយ៉ាងក៏
vì ở tiếng tết đời cả là kêu sản dụng chìa vùng là bay có tổ mặt tới cái nhóm của cất thả mến mền thả mến mền nhạc khác cả trịch o tao cất bàn sạch tao tao cũng bình càng nghe chìa cửa khô rồi bọn tỏ con chào tao tao nhạc khác cả khăn tao nhạc khác cả chê tao buồn xong trập rồi rồi cả tao cứ cứ vì rương thầm ra ta mà cất vô của quân tầng lộp nó bà bà ta được khó sắc ta hỏi nên bánh hai trên nó của cái rương thầm ra tao là những nhóm khác ở thầm ra tao cứ chân thật bà rộng nên cứ chia hai đẹp đẹp thôi ơi nhận nhóm cận bà rộng cứ gây xa lộp là bay này bà lộ mình là bay mình miền chè cà vậy thì đấy khi ông nào thoái mới tao là bay sấy nhưng mà mình tao đây mình là bay nó cất bà rầm đây vậy đó đây ôn chuồn cạn cả đái và cô thà cất bà rầm tao cất khơi cầm vùng tại miền cà ạ phi vật cũng buồn khổ sai mà nề phong chiêm phong quân sa phong chân nhé các cật bà rồng phải được sạch tấm miền nào chiêm to thiệt men tới cho nó bà sạch tấu của câu từ miền kê tiện ngọt những cái thay ni căn tờ là ngồi xô sổ tục nhận nhiều hỏi nâng chiếc ngày đèl chỉ bình bò rồi mày nấy cứ khai sel nấy tay này mồ của hai mục hai mật nó phong hay có chia pel với lia để nhận nhôm trọc đăng vào nữa chẳng nó cứ bờ sông châu bờ bờ xà nó bàn tì khai hơi chẳng nó bàn tì khai hơi bờ rập chỉ sel bàn cũng bay sel hơi nó cũng bay sel hơi hai cái này rập chỉ sel nên rập sel mô bên nào bên này thế chẳng nó rập sel không bờ bờ xà bay khai nó cứ sell đầm bông rồi họ đào thay ní sell thì bầm bay hời vậy nó nên tôi đào thay hay thầm đá dân thay ní nó sợ dân hao thật bên tôi và bên tôi vậy nó bên tôi thấy bà khang lao liêu hay hay họ liêu liêu rồi sang liêu sang lào chuyên chuyện lào thay ní cái thay bên thùng mà kìa vậy bên thùng nó khó khăn nhiều chứ nó chỉ riêng căn phố sát sát đi khnề và phố thôi sát bị hạ bạc hạ bài hạ khnề các vấn đề đọc về tổn niệm tổn lập này cả vừa gần nó bị khó khnề riêng tiếp tục nâng chấp đoan thập gần tôi chứ hay là riêng gần tôi hay căn gần mình to rất là hay là thầy đại hay là chung đến được gần thùng cái đó láo khó bị riêng bộ lào nó khó bị riêng thì thay nít khách đang thông hơi cho nó đang thông hơi nó khó khỉa chứ nó khó khỉa thì khó khỉa chẳng có thấy chẳng mình đang thở dân sasana đôi khỉa có vấn đề đờ và bây ni đờ và càng vô tình yêu tình lập vô nó cứ bị khó khỉa là khá vậy khó khỉa là bộ từ lấy xa lấy bọn chụp đăng cảnh đăng này cứ mình chỉ bọn bọn bảy nhặt là vậy đó, cứ bòn để dương một bay đi đài vậy đó, bay đi đài cứ bay đi khăm ai dương, bay đi Thái, bay đi Lào, dương thay về Pháp, hai cái có mình phơi cả thứ khó khăn nhiều đó. Ấy đời dương hàng sát sát là tí cái vô là cứ hàng cứ nó cái vô hai tí sam sập nó, tí sam sập khẹt đọc nó, bàn đào thay cái hào thả Halloween Halloween cứ bon bon khmoi đi kia đã bon khmoi đi kia dễ chạp pì thay đi tóc cái dây can đần rồi hốt đần môi đần pì rồi hốt đào thay thì phải đạch những cái nó sau pì sập là tiếp cứ sau này phải đạch khai vòng buồn nữa anh về đạch khai vòng buồn giờ người ta thi đọc vòng pel hỏi cứ thay thì môi tì pì cứ dương trâu bần thùng hỏi bần thùng chẳng cứ được khó khăn gì ấy đó kia can dục trong khe đọc nó
ខែតុលាហ្នឹងគឺជា Halloween មកវិញជាបុណ្យខ្មោចហើយដល់ខាងចិនហ្នឹងគឺវប្បធម៌ចិនយួនហ្នឹងគេតាំងពីថ្ងៃទីប្រមាណមុនដល់ថ្ងៃប្រមាណមកកើតប្រមាណកើតហ្នឹងវាយើងពីបីកើតខែភេទ្របទហ្នឹងគឺជាហៅថាសែនភ្នោវិញសែនភ្នោនេះគ្នាគឺថាវាប្រហែលដែរចឹងប្រហែលគ្នាដែរគឺសែនបនភ្នោសែនភ្នោវិញគឺសែនខ្មោចគ្នាដែរចឹងហ្នឹងគឺអញ្ចឹងមានន័យថាបនភ្ជុំបិណ្ឌយើង Halloween ក្រៃបនសែនភ្នោក្រៃគឺប្រហែលប្រហែលគ្នាបនខ្មោចគឺមួយទៀតយើងធ្វើទីកសលខ្មោចទាំងអស់គ្នាហ្នឹងខ្មោចចឹងថ្ងៃនេះសូមចម្រើនពរដល់ញាតិញោមម្ដងទៀតចឹងណាគឺយើងជិតដល់ថ្ងៃបុណ្យផ្កាសាមគ្គីប្រគេនដល់ទៅប្រាសាទញាងខ្មៅដែលមានអង្គគ្រូជុនមនីបាឡោជុនកកដាដែលលោកមានវត្តមាននៅប្រទេសកាណាដាយើងនេះហើយថ្ងៃអង្គារថ្ងៃពុទ្ធមុខនេះអស់ថ្ងៃពុរោះនេះលោកនៅមកសឹងទី18អស់ទី19នេះលោកនៅមកសឹងនៅវត្តពរជាយើងនេះថ្ងៃពុរោះនោះនៅមកសឹងវត្តពរជាដល់ព្រឹកឡើងថ្ងៃសុក្រថ្ងៃទី20ធ្វើបុណ្យផ្កាអញ្ចឹងគឺដំណឹងដល់ញាតិញោមផងចឹងណាញាតិញោមគាត់ដឹងផងហើយព្រះសង្ឃដែលចូលរួមបុណ្យព្រឹកបុណ្យផ្កានេះ11អង្គញាតិញោម11អង្គនោះច្រើន11អង្គមកពីខាងអូតាវ៉ានៅផងហើយថ្ងៃទី19នេះឬដូចជាមហាសរឿននៅខាងវត្តចាស់ព្រះបទីបហ្នឹងលោកមកដែរយកធម្មសង្ឃវត្តពុរយេដែរអញ្ចឹងអីទេខ្ញុំបើថារកលៃសង្ឃបានសង្ឃកណ្ដាលវាលិមុខព្រះអង្គហ្នឹងលៃមុខព្រះហ្នឹងគ្នាសង្ឃបានទៅយកហ្នឹងអីទេអីបន្ទប់មានបន្ទប់សង្ឃទេអញ្ចឹងវត្តពុរយេហ្នឹងគឺមានបន្ទប់មួយអាចដាក់បានក្រេ2ហើយបើថាអូនជួនកកដាលោកនិមន្តមកសឹងថ្ងៃយកថ្ងៃពុរោះណាហើយអស់ហើយក្រេ2ណាហើយលោកមក2អង្គខ្ញុំថាអស់អស់ហើយគឺមានន័យថាបើសិនពុរោះសរឿនមកទៀតអីសឹងកដាវាលទៅបិញហើយមកសឹងកដាវាលទៅឬក៏អាចហោះទៅសឹងខាងវត្តមហាទឹកក៏បានខាងធម្មការាមក៏បានអូនសរឿនលោកកែខាងបើកឡានអញ្ចឹងក្នុងកម្មវិធីបុណ្យហ្នឹងអត់មានប្រូក្រាមអត់ទេគឺតែដាក់ថាយើងថ្ងៃសុក្រហ្នឹងគឺយើងចាប់ពីម៉ោង8កន្លះទៅដំណើរការរហូតដល់ម៉ោង12វាចប់ចាប់ហើយឬក៏យើងអាចមានកម្មវិធីហែអីទៅហែប្រការប្រាក់តិចតួចទៅដើម្បីជាកិច្ចដើម្បីវេទៅចឹងណាវេនៅតែយើងមិនបាច់ហើយក៏បានមិនអីទេយើងក៏ដល់យើងប្រមូលបច្ច័យហ្មងក៏ប្រគេនលោកទៅវិញប្រគេនលោកទៅក៏ដូចតែគ្នាដែរចឹងយើងមិនបាច់ឲ្យធំដុំអឹកធឹកអីទេតែមានកម្មវិធីដាក់បាតមកដាក់បាតនោះយើងចាំបាច់ដែរចឹងដើម្បីបង្ហាញវប្បធម៌ជាតិយើងពីយើងកាន់ពុទ្ធសាសនាហ្នឹងគឺវប្បធម៌ដែលតាមប្រពៃណីពុទ្ធជាម្ចាស់ហ្នឹងគឺត្រូវមានបិណ្ឌបាតអញ្ចឹងបិណ្ឌបាតនេះជាការសំខាន់ដែរចឹងជាការសំខាន់មួយដែរដើម្បីញាតិញោមយើងបានដាក់បាតហើយបានក្មេងៗមកចូលរួមដាក់បាតផងទៅដើម្បីឲ្យដឹងអូមានប្រសងដាក់បាតអញ្ចឹងគឺថាទី1ទី2ដើម្បីឲ្យលើកទៅចិត្តដល់អង្គជួនកកដានៅលោកមកខាងប្រទេសក្រៅនេះគឺបានដឹងថាអូញាតិញោមនេះគឺត្រេកអរដែរអញ្ចឹងត្រេកអរចំពោះការបន់ទៀនដែរហើយមានរូបវិធីដាក់បាតដែរដើម្បីលោកវត្តទៅវិញលោកយករូបថតថាខ្លះឬយកពរមានខ្លះៗទៅសំដែងប្រាប់ពុទ្ធបរិស័ទនៅស្រុកយើងទៅបានដឹងទៅអូនថ្មទៅកាណាដាទៅអឺរ៉ុបទៅគឺថាញាតិញោមវិត្រិចអរណាឃើញប្រសង់ទៅហើយមានបន់មានទៀនហើយជាពិសេសចំពោះរូបថ្មទៅដែលបានទៅដល់នោះទៅក៏រាប់អានតាំងពីប្រសង់ទៅស័កទៅហ្នឹងគឺជាលទ្ធិចិត្តជនជាតិយើងវប្បធម៌យើងសាសនាយើងដែលប្រសង់លោកបានខំលះបង់ដែរចឹងណាញាតិញោមក៏គួរតែបារម្ភដែរថាលោកក្មេងដល់លោកក្មេងក៏ចេះបារម្ភទាំងមិនទៅបួសបានយូរទៅដែរបួសបានយូរអីដូចជាខ្ញុំកណ្ដាលអាត្មានេះគឺតាមបំណងថាបួសហ្នឹងតែបួសតែ3ខែទៅ
សូមញោមខ្មោចឥឡូវចូលដល់ខ្មោចញោមហើយកាលនោះសូមញោមបួសតែ3ខែតែឲ្យបួសតែបួសជាសាមណេរផងមិនមានបួសភិក្ខុផងកាលនោះអាយុ20ឆ្នាំហើយតែបួសទៅតែ3ខែតែដល់បួសហើយអបិជារមិនឲ្យសឹកទៅអញ្ចឹងទៅនៅទៅថាបំពេញភិក្ខុឯណាទៀតទៅបំពេញភិក្ខុទៅនៅរហូតដល់ប៉ុណ្ណេះគឺទៅមកតែពីអាយុ20ដល់អាយុ57ហើយបើហើយយើងញោមគិតចាំអារម្មណ៍ថាសឹកបើសិនតែសឹកតែពីអាយុ25 26 30ហើយទៅរឿងក៏ដូចរកក្មេងគេតែវាមិនទៀងក្រៃលោវាវិវត្តតែមិនទៅយើងមិនដឹងទៅត្រូវសឹកទៅក៏យើងមិនដឹងដែរអត់ដឹងមានអ្នកដឹងបើតែគួយអាយុលកៅសពជាងសឹកតបាត់ក៏នោះអាយុ93 94ហើយសឹកតបាត់ឥឡូវនេះស្គត់ដល់ក៏គាត់មរណៈបាត់ហើយចឹងគាត់ស្លាប់បាត់ហើយអាយុ96 96 96 97គាត់ស្លាប់បាត់ទៅអញ្ចឹងវាមានអីទៀងទាត់ហើយដោយតែច័ន្ទនៅខាងអាមេរិកនៅខាង Florida អាយុ93 94ឯនោះតែក៏កូនចៅគេឲ្យសឹកទៅគេថាបើសិនតាប៉ានៅជាលោកអញ្ចឹងថ្មីនឹងកូនចៅបនរើកើតហើយអញ្ចឹងក៏ដល់កាត់តាមកូនតាមអីទៅសឹកទៅឲ្យកូនបនរើទៅសឹកទៅបាត់ទៅសឹកតែប្រហែលខែហើយសឹកហ្នឹងសឹកមកបាន2 3ខែបាត់ណាអញ្ចឹងអត់ស្មៃទៀងទឿតចឹងណាបាទអានោះបើទៅស្នាហើយគាត់មានកូនមានអីហ្នឹងដូចថ្មហើយមានកូនទៅណាបើសិនអាយុ90ជាងសឹកមានកូនបាត់ណាចឹងចៅអាយុ120បាត់សឹកចឹងញាតិញោមក៏បារម្ភណាបារម្ភទៅលោកសឹកល្អញោមល្អបារម្ភលោកសឹកល្អមែនទែនតើចឹងយើងមើលមកឃើញមានភាពលោកតិចចឹងគឺបនផ្កាយើងគឺនៅថ្ងៃទី20ណាញាតិញោមចឹងញាតិញោមហើយប្រសង11អង្គមកពីខាងអូតាវ៉ាបាន4ខាងវត្តចាស់អពទីបនោះមហាសរឿនបានមួយអង្គហើយដល់វត្តថ្មីនោះមហាសលឿមដឹកនាំមកបាន3អង្គផងបានទាំងអស់4ហើយ4នៅវត្តពរយេនេះ4 8 8នៅតែមកពីខាងវត្តណាំស៊ីហ្នឹងគឺ3អង្គផងទៅ11អញ្ចឹងគឺ11អត់ប្រហែលកន្លែងវត្តពរយេនេះកន្លែងមិនធំទេញោមកន្លែងតូចណាស់កន្លែងនោះកន្លែងតូចមិនមានដូចកន្លែងគ្រូបណ្ឌិតហុកសវណ្ណទេចឹងលោកកន្លែងលោកធំក៏វឹងល្វើយហើយជាពិសេសមួយទៀតគឺកន្លែងវត្តធម្មការាមនោះគុណធឹងធៀបនោះលោកកន្លែងលោកធំវឹងល្វើយកន្លែងវត្តពរយេតូចណាស់ប្រហែលម៉ែត្រដែរនោះ9គុណនឹង12ណែងរិទ្ធធំ9គុណ12តែមួយហ្នឹងរិទ្ធច្រើន9ម៉ែត្រគុណនឹង12ម៉ែត្រហ្នឹងហ្នឹងហើយតែប៉ុន្តែមិនអីទេចឹងណាញាតិញោមសុំកន្លែងហើយក៏អាចធ្វើទៅចឹងហ្នឹងបើអង្គុយបណ្ណាប៉ុណ្ណោះទៅមានបញ្ហាអីទេចឹងអីអត់អីទេហើយកន្លែងនេះកន្លែងនេះនយោបាយមកក៏គេសុំបានទៅនយោបាយមកគេចូលទៅអត់អីទេអីប៉ណៃមកប៉ទៅប៉ប្រជាជនមកក៏ចូលទៅអីតែគេហើយប៉ឯណាប៉ឯណាអូតែប៉គេចូលចូលតែអានេះគេចូលមកអានេះដូចហ្នឹងគឺអាចចូលរឿងហើយជាផ្សេងញឹកញាប់សឹកសុំគេធ្វើបន់ឯងហ្នឹងពី3ដងហើយនឹងចូលដល់លើកទី3ហើយហ្នឹងអឺមុនហ្នឹងគឺខ្ញុំអូនសុំធ្វើប្រការប្រាក់រដ្ឋវិការទិញម៉ាស៊ីនទៅសេអសសម្រាប់ជនពិការភ្នែកនោះម្ដងទៅហើយដល់ពេលរួចទៅធ្វើបន់ខ្លួនឯងដល់នេះដល់ចូលលើកទី3នេះញឹកញាប់សុំញឹមហាឧសរឿនមហាបាសាឧសរឿនសុំកន្លែងធ្វើបន់ផ្កាគេតវត្តសានាងខ្មៅមានបងគ្រូជួនកក្តាជាដើមទៅអញ្ចឹងក៏កំសុំធ្វើទៅតែមិនអីធ្វើទៅហើយគណៈកម្មការគេមិនមកទៅគេមិនបានដឹងទេគណៈកម្មការនេះមានបានដឹងគេដឹងដល់ប្រាប់ដល់បើគេឲ្យភ័យតែគេមិនចាក់អារម្មណ៍ទៅគេមិនគណៈកម្មការវត្តពុរយេហើយចារុំគាត់ចិត្តតែដាស់តឿនគឺថាបនផ្កាហ្នឹងគឺមិនបាច់ឲ្យញោមចាតងរកប្រាក់ទេគឺថាគាត់មានអ្នករកប្រាក់មកហើយអត់អីទេទៅធ្វើទៅរកប្រាក់ទៅមានបនវត្តពរយេមានបនហើយញោមចាតងហ្នឹងគាត់គឺមិនត្រូវទៅចាំងការរកប្រាក់រកអីមានសម្បត្តិ
អត់មានបញ្ហាអីទេចឹងណាអ្នកណាគេអ្នកម្ចាស់ដើមផ្កាទីកាន់គេរត់ប្រាក់ទៅអត់មានបញ្ហាអីទេចឹងណាវត្តពរយាកាន់តែជាកន្លែងឲ្យយើងញោមធ្វើទេចឹងណាញាតិញោមកុំបារម្ភអីចឹងណាហើយហើយថ្ងៃមិញក៏ព្រឹកអីក៏សុំសុំសុំថាសុំដាក់ចង្ហាន់តាមចានចានមិនដាក់ថាដាក់ដាក់ទៅអត់បានដាក់លោកឆាន់ហ្នឹងខ្វល់ហើយដាក់ដាក់ទៅអត់បានលោកឆាន់ដាក់ថាក៏ដាក់ទៅមកថាមកថាទៅមានបញ្ហាអីបើថាមិនដាក់ថាដាក់នឹកដាក់នឹងចានក៏ដាក់ទៅមានបញ្ហាអីហ្នឹងគាត់បារម្ភអញ្ចឹងក៏ល្អហើយក៏ប៉ុន្តែមើលបារម្ភខ្លះក៏ល្អបារម្ភខ្លះក៏វាមាននេះដែរគាត់បារម្ភខៃលូមកសួរបងប្អូនរីលេខគណៈកម្មការគាត់ពលយរករបលុយរបកហ្នឹងគាត់ភ័យបដ ாய் ណៃមែនទេខ្ញុំបាច់ភ័យទេយល់ទេគណៈកម្មការវត្តពរយាគឺមិនបានរបលុយរបករបស់ខ្ញុំទេអ្នកណារបករបទៅបានអស់ហើយយល់ទេបានរោគ្នាមកមករបលុយរបកហ្នឹងឮថាបានឮចារំរោបានបង្ហុយនឹងហុងមករបប្រាក់ល្អតើរបរបទៅកាន់វិជាកាន់ទៅល្អវត្តពរជាមានគណៈកម្មការណាតើមកអាចារ្យណាមកเตรียมទេរូបរូបកានោះមិនមែនទេយន្តមិនទេអញ្ចឹងអានេះជាកិត្តបរំក្លោគេលងមកធ្វើលេងអាចារ្យវត្តពរជានៅរូបលុយរូបកដាក់កប៉ោចអូឡើយទៅនឹងពេញទាំងអីមិនមែនទេយើងយកបានចារំបានបរំអញ្ចឹងគឺល្អហើយយន្តបានរំល្អហើយបរំផ្លៃលងវត្តផ្លៃលងចាតងរកប្រាក់ឯងមកទេយើងចាតងគឺមិនត្រូវការរកលុយរកកាក់ទេតែគិតបារម្ភមុនគឺគិតមុនក៏ល្អបានមកប្រាប់មុនក៏ល្អដែរចឹងណាពីយើងដឹងទូនាទីបានអាចយើងទុកចិត្តគ្នាបានទូនាទីរបស់ម្ចាស់បុណ្យទូនាទីរបស់ញាតិញោមទូនាទីរបស់ព្រះសង្ឃដូចយើងដឹងទូនាទីទៅក៏អត់សូវបារម្ភទេហើយយើងមិនដឹងទូនាទីណែហើយថ្ងៃមិញក៏សូមទៀតសូមអរណាទេអរតនាលោកទេសនាទៅអត់ដឹងអូអរតនាទៅទៅមិនខ្វល់អីអរតនានឹងមានតែខ្វល់អីវាមានតែថ្មនៃទេសនាអីទៅបាត់ខ្វល់អីដល់ទីណារតនារត់ទៅមិនទៅអត់ទេអញ្ចឹងគឺសិតតែកាត់បារម្ភហើយលោកវត្តពរយេអ្នករតនាលោកទេសនាទៀតមិនទេវត្តពរយេមានណាទេអត់មានណាមកជារតនាទេគ្មានណាជារតនាទេសនាទេគឺគ្មានអត់មានណាជារតនាទេវត្តពរយេនោះនេះក៏បារម្ភយ៉ាងល្អម្យ៉ាងគេក៏បារម្ភណាស់ចារំក៏បារម្ភណាស់ចាំបារម្ភទៅលោកវត្តពរយេឲ្យទៅរតនាលោកទេសនាទៅហើយក៏ថ្ងៃសុំទៀតសុំឲ្យលោកមកសាំងនេះហើយសុំឲ្យលោកព្រឹកឡើងឲ្យលោកអង្គុយលើកៅអីទេហើយទៅគង់ទៅអង្គុយទៅថាលោកជិះកែហ្នឹងមកអង្គុយទៅមកមិនសូវជាអ្នកខ្វល់ប្រមាណដែរមិនសូវជាអ្នកនេះដែរមិនដែរជាអ្នកប្រកាន់នេះផងណាអង្គុយណាអង្គុយទៅអត់រឹកខ្វល់ទេអញ្ចឹងអ្វីៗសពយ៉ាងគឺថ្មចំណែនពូឲ្យយើងយកបានដឹងថាបនយើងជិតដល់ហើយចឹងណាហើយរឿងគណៈកម្មការខាងបុណ្យនោះគឺសេចក្ដីលើញោមអាចារ្យរមនិងញោមអ៊ុយសរឿនទេវត្តពរយាអត់មានដឹងរឿងទេវត្តពរដឹងតែគណអោយអោយកលែងធ្វើបុណ្យប្រឹងឯងហើយនឹងមានទឹកចិត្តអាចចូលរួមបុណ្យប្រការតិចតួចឲ្យមានចានោះគឺទៅជាតាមរបស់ម្ចាស់វត្តទេចឹងណាម្ចាស់ទីកលែងទេតែរឿងកាន់កាប់លុយកាក់ឯរឹបលុយរកកាក់ឯនោះគឺអាស្រ័យលើម្ចាស់បុណ្យហើយចឹងណាអាស្រ័យលើអាចារ្យរមនិងញោមសរឿនទេបានណាមរដ្ឋរដ្ឋកាហើយបានណាមរដ្ឋធានាលោកទេសនាណាក៏តាមសាច់នឹងម្ចាស់ដើមទេវធានបុណ្យដូចណាអត់មានហើយណាធ្វើអាចារ្យណាធ្វើអីទៅអត់មានទៅខ្វល់ទេយកធ្វើអីទៅចង់ធ្វើណាក៏ធ្វើទៅតែព្រិនថាកុំឲ្យសោតធ្វើអីវិញ្ញាណញាយអីប្រេះផ្ដាស់អីខុសពីកលងដែលអ្នកប្រាជ្ញបណ្ឌិតអីគេតែងមកហើយនោះកុំឲ្យទៅសោតធ្វើប្រេះផ្ដាស់ហើយណានឹងរឹកអីនោះបាទនោះមិនសោតប្រមាទហើយយ៉ាងណាមិនបានទេតែហ្នឹងសតធឿពឹងពឹងខ្លាយនេះបើខ្លាយនោះរញ៉េរញ៉ៃទៅរញ៉ៃគឺអាចនឹងត្រូវមាត់ខ្លះជាមិនខានហើយចឹងណាដូចចារុំគាត់ចេះសតចេះសតធឿទៅណាទៅតាមចិត្តគាត់ទៅបានថាប្រមាណដល់ហើយចារុំនោះ
ាពីពេលដើមហើយចឹងណាតែឲ្យតែសូត្រធ្វើមិនស្របតាមសភោគេបោះពុំមកគេគេថ្ងៃក្រោយឈប់ឲ្យឈប់ឲ្យសូត្រធ្វើរបស់ពលរាជបងនេះគឺជាដំណឹងល្អដែលកើតបារម្ភម្ចាស់បនគឺបារម្ភគេលោកវត្តពរយេអីកាន់កាប់លុយកាក់រាប់លុយខ្លួនឯងហ្នឹងមែនទេចឹងវត្តពរយេមិនត្រូវការកាន់កាប់លុយកាក់ហ្នឹងទេគ្មានមានត្រូវដាក់ត្រូវការដឹងទេចឹងទៅដឹងតែអោយកលែងធ្វើបនហ្នឹងឯងឲ្យមានថាដឹងថាអឺទៅកាន់កាប់ចង់រាប់លុយរាប់កាក់ទៀតគឺមិនមែនទេចឹងវត្តពរយេគឺមិនបានមិនបាននេះទេព្រោះនេះគឺពេលជាញញោមចឹងសូមចឹងពុយញញោមមកចូលរួមបនផងចឹងអាចបានមហោបានអីបានចង្ហាន់អីមកចូលរួមក្នុងការធ្វើបនផ្ការួមគ្នាដើម្បីបានលើកទឹកចិត្តដល់អឺលោកប្អូនជួនកកដាដែលបានខំនិមន្តមកពីស្រុកយើងហើយក៏បានស្វាស្វែងមករកអ្នកវិជ្ជាវិជ្ជាដតៃឧបធម្មគ្រប់ទីកន្លែងខាងក្រៅដែលមិនទៅចិញ្ចឹមដល់ព្រះសង្ឃនោះហើយព្រះសង្ឃនោះក៏មានថាក្រតែវត្តប្រសាទអ្នកខ្មៅមួយទេចឹងនេះគឺតែវាសក់យើងក្រទាំងអស់ហ្នឹងក៏ប៉ុន្តែឃើញថាប្រសាទអ្នកខ្មៅក្តីវត្តខ្ចាស់ក្តីនោះឃើញលោកច្រើនលោកច្រើនទៅក៏ឃើញលោកមានការជួយដល់ទៅក្មេងកំព្រាអីអត់ទីពឹងអីទៅក៏ចាប់ទៅយកមកចិញ្ចឹមទៅដើម្បីឲ្យបានបួសបុហើយរៀនបើណាបុហើយមិនរៀននេះគឺមិនអោយនៅទៀតថាយកមកឬលោកថាអោយនៅ2 3ខែមើលមុននោះរបានបុះនោះមិនមែនអោយបុះព្រមព្រមបុះព្រមទេអោយកសាក់ហើយ2 3ខែនោះបានអោយបុះនោះអោយរៀនធ្វើសិនចេះចាំសូវសិនបានអោយបុះអត់មានថាម្ដងឃើញចាក់បុះចាក់បុះហ្មងបានតែយ៉ាងនេះគឺថាត្រូវតាមដានមើលហ្នឹងគឺឃើញថាអ្នកមនោនោះមានការស្និទ្ធស្នាលមានការគោរពដល់ទំលាប់នៅវត្តអារាមហើយមានការខំប្រឹងរៀនសូត្រហើយក៏អាចឲ្យបួសបានហើយចឹងណាបើថាមកដល់ហើយចាប់បួសចាប់បួសលោកមិនទាន់បានដឹងហេតុដឹងផលជន់ណាចាំអ្នកខូចមកធ្វើឲ្យខូចវត្តខូចអារាមខូចដល់ព្រះសង្ឃសាសនាទៀតចឹងគឺលោកធ្វើល្អមកលោកត្រឹមត្រូវមកលោកដែរចឹងណាពេលខាងពនិតព្រះហើយក៏បូនចាំសុជនណាក៏មានចាំលោកច្រើនដែរចឹងណាច្រើនដែរហើយនៅខាងបាត់ដំបងហ្នឹងក៏បូនហាក់សៀងហៃហ្នឹងក៏ច្រើនដែរចឹងឃើញប្រហាត់ពុះខំខំដែរប៉ះតែគេជាដល់អ្នកខ្លះក៏ជាប្រជាទៅបើរឿងជាអ្នកជាយើងតបមិនបានអញ្ចឹងគឺថ្ងៃនេះចារ្យចម្រើនពរដល់ញាតិញោមរឿងបុណ្យផ្កាផងហើយយើងដល់ថ្ងៃកាន់ដិនមួយហើយណាល្ងាចនេះនៅខាងវត្តណាន់ស៊ីណាឬមហាសំណាងតែមានសូត្រធម៌អស់សូត្រធម៌ច្រើនប្រព្រឹត្តឲ្យមានធម្មសាកញ្ឆាក្រេ3ក្រេ4មកដឹងជាមួយអញ្ចឹងគឺតែខាងនោះអាចធ្វើបានតែវត្តពរយេមានទេចំណឹងមិនមានណាមកសុទ្ធមន្តអត់សັດឈឹងនោះធម្មតាប៉ុណ្ណេះបើសិនធម្មតាយើងត្រូវមានមកសុទ្ធមន្តហើយនេះបែបមួយនោះបើបែបមួយមានម្ចាស់វេនបងបារម្ភនោះមានហើយថ្ងៃមិញឃើញយកមហូបអាហារមកដាក់ហើយសម្រាប់បែបមួយនោះក៏ប៉ុន្តែវាមិនមានអ្នកមកសូត្រមន្តមានណាចាំអត់មានសូត្រមន្តទេឲ្យមានការសូត្រមន្តទៅអត់អញ្ចឹងគឺនេះជាដំណឹងមួយទី2តើទៀតនឹងលើកធម្មមីកថាបន្តពីថ្ងៃមុនពីទិដ្ឋធម្មិកប្រយោជន៍4យ៉ាងនៅបច្ចុប្បន្នឃើញថាខ្លីទេក៏ប៉ុន្តែមិនទាន់បានចប់នៅសល់ដោយសារតែវាការនិយាយស្និទ្ធសំណាលជាមួយញាតិញោមនោះក៏អស់កន្លះម៉ោងទៅហើយបានសល់កន្លះម៉ោងទៀតបានចាប់ផ្ដើមលើកធម៌មកក៏លើកធម៌មកមានមិនជាទៅប្រកែអធិប្បាយទេក៏ប៉ុន្តែគិតថាឃើញធម៌ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់សម្ដែងមកទុកមកគឺទិដ្ឋធម្មិកនេះគឺប្រយោជន៍បច្ចុប្បន្ននេះពុទ្ធទ្រង់សរសើរព្រោះពុទ្ធទ្រង់សរសើរណាស់វាបច្ចុប្បន្ននេះ4យ៉ាងនេះពុទ្ធជាម្ចាស់ថាឲ្យយើងខំប្រឹងកុំឲ្យចាញ់ស្មៅកុំឲ្យចាញ់ដើមឈើស្មៅដើមឈើស៊ូត្រមគេដើរចិនផងហើយគេស្មៅគេច្រូតគេចិនគេ
ឲ្យគោស៊ីឲ្យអស់ទៅណាបែរឲ្យតែស្មៅនោះនៅតែខំប្រឹងលូតលាស់ដើម្បីឲ្យសត្វជាអាហារនៅផងយ៉ាងណាមិញយើងជាមនុស្សយើងគួរតែខំប្រឹងដែរចឹងណាខំប្រឹងដែរកុំឲ្យដេកចាំព្រេងវាសនានឹងចឹងណាពុទ្ធជាម្ចាស់ថាវ័យទាំង3ហ្នឹងគឺវ័យណាក៏ដោយគឺត្រូវតែវ័យខំប្រឹងទាំងអស់មិនមែនថាដេកចាំទេអត់មែនដេកចាំព្រេងសំណាងហោទស្សទាយដេកចាំអីណាអីសៃមនីណាចន្ទមនីបក់ផ្លិតអីទេអត់មានណាប្រឹងទេចឹងណាអីកាលពីម្សិលមិញហ្នឹងគឺទៅឆាន់នៅខាងវត្តមហាបណ្ឌិតហុកសវណ្ណដែរចឹងណាលោកអោយអវ៉ាតព្រោះស្ដាប់លោកយាបទីពឹងទីប៉ហ្នឹងគឺបទីបហ្នឹងគឺកោះគឺជាទីពឹងទីប៉អញ្ចឹងគឺជាកោះទីជាទីពឹងរបស់យើងបីកោះកាលណាតែមានទឹកលិចជុំវិញទៅកោះនគរហើយអាចឲ្យសត្វសមោយអីទៅមនុស្សសត្វស្លាបសត្វជើង2សត្វជើង3សត្វយ៉ាងណាសត្វជើង3សត្វជើង4ក៏ដោយសត្វជើងយ៉ាងណាគឺអាចនៅលើកោះបានណាជានៅកោះហ្នឹងគឺអាចជាទីពឹងរបស់សត្វលោកដោយយើងនៅកាណាដាយើងមានផ្ទះសំបែងជាទីពឹងបើអត់មានផ្ទះសំបែងជាទីពឹងហ្នឹងខែតិចហ្នឹងនៅកណ្ដាលវាលឯបានស្លាប់ណាជានេះហើយសត្វក៏វាមានជំរកវាជាទីពឹងដែរជានេះការពៀតទឹកកកដែរតែដូចឃើញកំប្រុកអីទន្សាយអីវានោះចានោះរស់បានទៅវាទៅធម្មជាតិនៅរស់បានទៅយ៉ាងណាមិញគឺយើងហ្នឹងគឺមនុស្សហ្នឹងគឺត្រូវការរកទីពឹងដែរជានេះទីពឹងហ្នឹងគឺមិនមែនទីពឹងឯណាទេយ៉ាងណាទីពឹងខ្លួនយើងណែនេះវាពុតជាមានសម្ដីមកហើយចឹងណាឲ្យទីពឹងនឹងអត្តាហិអត្តនោនិថោខ្លួនទីពឹងខ្លួនយើងចឹងណាហើយដោយមហាបណ្ឌិតលោកលើកម្សិលមិញមកលោកសម្ដីឲ្យចឹងណាអត្តទីបាហ្នឹងគឺយកខ្លួនជាទីពឹងកុំឲ្យពឹងអ្នកដតីយើងអាចពឹងបានដតីអត់មានបញ្ហាអីទេយើងពឹងម្ដងម្កាលអីពឹងឲ្យជួយនេះជួយនោះដល់យើងទៅសាលាយើងពឹងគ្រូដែរចឹងណាតែបើយើងពឹងតែគ្រូឲ្យគ្រូអានកយើងជាសិស្សនឹងមិនខំខ្លួនយើងអត់ទៀតអត់មានបានអីទេយើងមានបានអីតែតើឲ្យយើងខ្លួនយើងយើងខំយើងផងយើងទៅសាលាយើងត្រូវស្ដាប់យើងត្រូវគោរពវិន័យសាលាយើងត្រូវមើលនៅលើក្តារខៀនតើលោកគ្រូអ្នកគ្រូរសេរឲ្យខ្លះអាចចន្លងទុកដាក់ហើយគេនិយាយខ្លះដល់បើយើងទៅបានទៅបានបើយើងអានទៅសាលាយកគ្រូបង្ហាត់ជាទីពឹងឲ្យគ្រូបង្ហាត់យើងអត់ស្ដាប់សោះក៏អត់ដែរអញ្ចឹងគឺថាចាំមិនថាពុទ្ធជាម្ចាស់ហ្នឹងគឺសំដៅថាឲ្យអត្តទីបានខ្លួនទីពឹងហ្នឹងគឺត្រូវណាស់ចឹងត្រូវ 100% ហើយអត់មានតែយើងទៅពឹងអ្នកណាបានទេដោយយើងឈឺអីណាយើងអាចទៅពឹងពេទ្យដែរចឹងយើងមិនដឹងថាឈឺស្អីយើងពឹងពេទ្យហើយដល់យើងខ្មែរយើងដល់ពេលឈឺទៅយើងទៅពឹងអ្នកណាចន្ទមនីបក់ផ្លិតទៅវិញខុសចន្ទមនីទៅកោទឹកអ្នកណាខ្វឹកខ្វើកអ្នកណាហើយកុហកគេថាអាយុប្រហែល100ឆ្នាំទេកុហកគេថាបួសនៅក្នុងព្រៃប្រហែលដល់ចឹងថាបាននៅក្នុងព្រៃគេថាញ៉ឹងលប់រលប់នោះបាត់ហើយខ្នងដៃទៅស្អីទេនិយាយនោះដល់ឡងនេះលឹកថាសឹកហើយនឹងមិនបាត់ទៅនឹងមិនតាំងទៅមើលព្រំដែនហ្នឹងតែពេលបើកឯណា Google Map ឯណាមើលព្រំដែនមើលបង្គោលឯណាមកវិញនេះបាត់មិនឃើញនេះលឹកថាសឹកបានសាក់ប្រមាណបានអីទៅអញ្ចឹងគឺយើងអ្នកបួសយើងធ្វើឲ្យខូចប្រពៃណីនៃពុទ្ធសាសនាយើងមានការចាត់តលឹកអីស្អីទៅចឹងនេះគឺថាយើងហើយយើងប្រជាជនហ្នឹងគឺអត់បានសិក្សានៃពុទ្ធវចនៈអីទៅយើងចិត្តទៅទៅយកគេជាទីពឹងទៅដល់ពេលទឹងពីពឹងឡើងគេបោកអស់លីចេញទៅអូអស់ត្បាត់មើលចឹងហ្នឹងគឺថាយើងខំមិនយើងអញ្ចឹងគឺទដ្ឋធម្មកៈហ្នឹងគឺប្រយោជន៍4យ៉ាងនេះពុទ្ធជាម្ចាស់គឺត្រង់ឲ្យយើងខំទីពឹងខ្លួនយើងឲ្យបានច្រើនចឹងណាមានបានច្រើនកុំឲ្យពឹងអ្នកដតីខ្លាំងពេកនឹងឲ្យខ្វាយលោវាអាចខូចកិច្ចការខ្លួនឯងយើងទៅពីពឹងខ្លួនយើងយើងពឹងគេបានដូចជាលពូនជួនកកដាយកលោកមុនមួយអាចពឹងបានហើយពឹងញាតិញោមឲ្យពឹងវត្តអារាមបានសម្រាប់ទេ
បើលោកពឹងតែញាតិញោមទាំងអស់ឲ្យក្រុមលោកមិនខំផងក៏ញាតិញោមក៏មិនអាចពឹងបានប្រមាណទៀតណាតែលោកខំប្រឹងដែរប្រឹងជាហូរដែរទៅបានពឹងបានទៅវិញទៅមកលោកលើកឲ្យថាដល់ហើយលោកថាអត់មានញាតិសន្តាននេះទេលោកមកនេះគឺបានវត្តអារាមជាទីពឹងដែរទៀតណាគឺបានមកសនៈនោះគឺថាអាចឲ្យលោកបានមានទីពឹងនៅខាងកាណាដានេះឲ្យលោកអត់មានបងប្អូនញាតិសន្តាននេះទេអញ្ចឹងគឺញាតិញោមលោកមកដល់កាណាដាហើយក៏អាចថ្ងៃទី20នេះអាចអញ្ជើញមកដាក់បាតនៅបានឃើញលោកផ្ទាល់ផងហើយបានស្និទ្ធស្នាលលោកផ្ទាល់ផងទី1ទី2បើចង់គេបច្ច័យផ្ទាល់ខ្លួនក៏អាចអញ្ជើញទៅវត្តខ្មែរកាណាដានោះព្រោះសវណ្ណលោកនៅគង់នោះឯងយល់លោកគង់នៅប៉ុណ្ណឹងថ្ងៃទី19មកល្ងាចលោកមកសឹងនៅវត្តពុរិយានេះហើយថ្ងៃទី20បានធ្វើបុណ្យប្រការអញ្ចឹងគឺយានយោឡងនេះអាចទៅបាននៅវត្តណាន់ស៊ីទំនេរវិការងារអាចទៅជួបលោកបានទៀតណាគឺល្អអូសាធុបងស្រីសយ័នសុខសប្បាយឃើញដល់លេយណាឮថាអីអ្នកណាហេតុខលទៅញ៉ែទៅយកទាំងអស់ចាស់ក៏យកក្មេងក៏យកអីចង់ផើតពោះទៅយកទាំងអស់នេះជាយកផ្លែពលស្រីចាស់ក៏យកក្មេងក៏យកទាំងអស់អញ្ចឹងធัวប្រយោជន៍4យ៉ាងហ្នឹងអាត្មាបន្តវគ្គទី3ទី3គឺកល្យាណមេត្តាគឺភាពជាអ្នកមានមិត្តល្អហើយថាការសេពគប់នៅកល្យាណមិត្តអមៀនគឺមានគឺយើងសេពគប់យើងនៅយើងរោគសេពគប់នៅកល្យាណមិត្តអញ្ចឹងការសេពគប់នេះប្រពន្ធជាម្ចាស់លោកតែងដាស់តឿនជានិច្ចអីការសេពគប់តខុសហើយគឺអាចនាំឲ្យអន្តរាយវិនាសសពយ៉ាងទាំងអស់បើសេពគប់ត្រូវគឺឲ្យនាំឲ្យចម្រើនទៀតណាគឺដូចនៅក្នុងមង្គលសូត្រអានឹងបារាភិទេសោតអានេះគេដល់ហើយណានៅស្រុកខ្មែរព្រឹកមុនមិនបើកបើក Facebook ទៅឬខាងវត្តណាទេគេគេចាក់បារាភិទេសោតហើយហ្នឹងណាដល់ពេលហើយដិនមួយហ្នឹងនោះគេចាក់ហើយហ្នឹងណាហើយយើងនេះទៅតែស្អែកនោះយប់នេះយើងយប់ឯនោះគេភ្លឺស្រុកយើងភ្លឺយើងនេះនៅយប់អត់ទាន់បានដិនមួយទេចឹងណាអញ្ចឹងការសេពគប់នេះប្រពន្ធជាម្ចាស់គឺឲ្យយើងមើលណាស់ឲ្យមើលឲ្យបានណាស់បើមើលបានណាស់ទេអាចខូចការប្រពន្ធជាម្ចាស់ថាបើសិនជាមើលទៅអ្នកនោះมันអាចជាសេពគប់បានទេมันអាចជាទីពឹងបានទេអាចទៅមរិឯងល្អជាងកុំឲ្យសេពគប់ជាមួយបុគ្គលពាលគឺมันបានទេយើងឃើញថាការសេពគប់នេះហើយបានពុទ្ធជាម្ចាស់ទ្រង់ដាស់តឿនទ្រង់ឲ្យយើងមើលឲ្យស្គាល់បាបប្រមិត្តកល្យាណមិត្តព្រោះតែយើងសេពគប់ចាំបាបប្រមិត្តហើយធ្វើឲ្យយើងវិនាសសពយ៉ាងដោយយើងកំពុងវ័យសិក្សារៀនសូត្រហើយបើយើងទៅសេពគប់ចាំបាបប្រមិត្តនោះនាំយើងលេងវានាំយើងផឹកវានាំយើងស៊ីវានាំយើងដល់លេងនាំយើងខូចខែលទៅនាំយើងធ្វើចោទៅខូចអស់កិច្ចការយើងនោះមេអោខំតែសង្ឃឹមតែគាត់ឯងទៅរៀនហើយនៅព្រំពេញនោះនៅបាត់ដំបងនោះទៅរៀនណាទៅគាត់ទៅហើយតែពេលកូនទៅទៅសេពគប់ជាមួយគេខុសបាត់ហ្នឹងអញ្ចឹងគឺយើងមុននឹងសេពគប់នេះយើងត្រូវមើលឲ្យច្បាស់តើនៅនោះអាចឲ្យយើងសេពគប់បានតែអត់បើយើងថាមិនអាចបានទេយើងអាចដើរចេញទៅយ៉ាងណាដឹងថាបុគ្គលកនឹងមិនល្អហើយយើងកុំទៅជេរបញ្ចោកុំទៅស្ដីថាយើងកណ្ដាយើងមិនដើរចូលរួមយើងមិនសេពគប់ជាមួយទៅក៏បានសឹកហើយយើងកុំអោយថាឃើញជនកនោះជាជនពាលបាបប្រមិត្តយើងបែរទៅជាជេរស្ដីអានោះគឺយើងក៏មិនល្អយើងជេរស្ដីក៏មិនល្អដោយកាលអើនៅសក្ដិមានហៅថាភោគបច្ចុងនោះបច្ចុងនោះដឹងតែបច្ចុងក៏បច្ចេដែរជេរបញ្ចោឲ្យមានប្រសងយើងណាបោះឲ្យទៅបោះឲ្យទៅចូលបច្ចុងហ្នឹងគេជេរលោកគ្នាឯងដែរ
mình chẳng được với nó bị off vào năng ấy ấy đâu dân chưa sáng hay dân mua năng ra một bút hay dân thì chôn bại chuồng rồi tiếp thấy thì chôn hết mình dân cho mình phơi lo mình nên nó bạ ở ban lõ dân bè thì chia chia ta mê bạ chế cái đấy chẳng hạn ấy cứ thả hết được xa thì ọt bàn buộc nông sản nào của quận bến có một bàn mơ ở thế bàn mơ thưa ao của quận giang nai giang này ở bàn mơ thì gì nữa đang thắp buộc buộc nó ấy những cái ca xếp cốc này chưa chùm bong hai giờ nó chưa chùm bong hai đây dừng ta xếp cốc khó vì nè xếp cốc cháu cứ chùm rờn chẳng ban của quân chiêm mới chắc trong sầm đầy nó không phá ra phê bởi sốt xe hay nằm qua là sốt xe miệng qua là nó phải chùm rờn lụt lơ bị vượt sọc ở đông rồi mà nì đó phá ra nó cứ là thầy bị nì hèn hôi ăn thả rai chẳng thua pi nó cứ sắp là thua đó tôi khi nì hay sắp thua đầy dương mình chăng tao ca thiệt mình nhé dân trao ca thì mình quân đây cho nó trao ca thì lo sờ lành rập an đây lo chẳng miền chẳng ban chẳng cro bên này chẳng thế cho nó té đời dân mình ban sắc xa cho bà lứa dân tự xếp cục cho mùi chăm lên chuồn piến chăm vì nế bác mê rinh chùm rán cứ chăm lên lòng bạc chẳng hai ban là vây đại dân tự ọc nê prát hai chăng sốc dân trao tự xếp cục nó bẩn đất tự xếp cục nó có gian là mệt bình đất ai chua dương sọc vàng bình đất nó cứ lộ men thò thoa tay lỡ bình đất lộ men thơ buồn vàng luôn hay con học giả văn cái lộ tay lỡ đài vậy nó cứ tay lỡ bởi vì thơ bình đất đài bình đất buồn vàng nó cứ ăn tạ sật thị và rạ sật thị vậy nó cứ sang cả hạ cả tay nhu chẳng dương khơi ta thò vào bình đất lo nè buồn vàng luôn cứ chia phần xác cứ thơ tị bày sang cả hạn bần đất cái chuối sẵn rô dương chuối dương pi tốc là bác tờ rô lên sọc chùm rần pi cro tờ rô miên bàn sọc pi lên tí tiết rô lên tí tí cái vua bàn đôi chìa phụ phụt dìm ở chá cái chìa bần đất đó vậy nó lộ chìa bần đất lộ chuối chá nó phụ phụt dìm chá cái chuối sầm mai nó cứ chuối oi nẹ đèl chuẩn là thao tiếp hay thầy chứ là thao tiếp cứ ai bạn mua mua hết cơn cả kia chia con em là chuẩn bàn lớn tuổi đôi chìa bằng chuẩn cả cả đài chỉ đám lâu chui sừng cro để chuẩn cây cro khoa khát cầm ri cầm bìa nó cái lâu chui ai bạn mua bạn lớn số đấy bạn khai chia bản đất khai chia con em là chuẩn lò thì nó ấy thay bản đất cứ xem có một bản đất cứ thua nhưng bạn sống bạn sống chứ nữa đôi chìa xe mai bốn chìa mà chán nên phương nên chân chặn điên chứ mua hợp chứ mua đời chứ cứ phải bút ai mua bàn đời chứ nữa ai mua bàn ai mua hãy kê cả rốc rốc an rốt hãy tìm một cái tìm phí dân cực mơ ăn cái lì mìa nữa chứ cho đào khẩm phùl ăn lô sừng cửa ai bàn buộc rồi chạy tục bàn vậy nữa khai để chuẩn là kịp và mát sọc mơ nghe rô sẵn lập nó là biết vua bàn bàn cổ bàn bàn lõ cứ thế bàn sọc vậy nữa đôi chụp ăn chuẩn các đài chạy đàm vậy nữa lâu chúi chạy đàm nó mới tập ăn chuẩn các đài chạy đàm nó vật khả khả mẹ dàng chạy đàm miền phần xong chạy vật nó để lâu chúi đào khả mẹ đào chuẩn cây cỏ tàu bàn vua bàn riêng tàu vậy nữa chạy đàm tế dương khơi thà lâu khang bằng chuyện cả đà lấy môn kề luôn khám sát định khảo lấy môn kề chế bàn mô cái bàn miên vật để chắc hay tao bàn miên khang bọn hạ sẻng hay tao ở đó hạ sẻng hay lâu khai rồi chia xây đó ngày tì phượng xa khang xây sao xa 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 chiệt đấy xây nó xây đấy xây đấy mới tới im sạm bàn đó là bọn xa thần thông đó hay đôi chia để con yon xây diệt luôn lúc không chui nè vậy nè con sa lâu cha nó phân thà kem sẽ lâu giờ thầm ra thế còn lâu chui cho nên hay đôi chia buồn chuyện cái đà này cứ thầm tay cái con sa lâu đó
บัวบัวรอบรอแล้วเราต้องอ่านอ่านความรวยเนี่ยดังต้องอ่านเราสอบไปเราไปจุดบอลนี่โลกนั้นประมาณรวยใบรวยเฉียงให้คนซะให้ประมาณรวยเดียดไอ้ต้องเราต้องประมาณเฉียงความรวยเนี่ยดังสมัยนึงให้ดอลเนี่ยสองเนี่ยภูมิเตี้ยไกลคราเตี้ยลงช่วยเตี้ยจะยังประสังกับปึงเนี่ยสองไหนดอลเนี่ยสองครอยังก็แต่ปึงแต่เป็นกันไม่ใช่มันช่วยกันวิ่งแล้วกันครอมันช่วยกันวิ่งก็ประมาณใดอย่างนั้นจังก็โลกบานไปนี่ถ้าโลกใจก็สอบครบมันช่วยสังเคราะห์ฉลาดนี่ฮะถ้าบันดิตโลกจะบันดิตมวยห้าอย่างนั้นโลกจะบันดิตทางศาสนาพระทางช่วยสังเคราะห์เพื่อบันดิตนั่นอย่างนั้นโลกช่วยสังเคราะห์ที่มวยโลกเพื่อโลกบาลอ่อได้อย่างนั้นอัตตะตีอะไรฮะถ้าอัตตะสุทธิเนาะโลกคำปรังเรียนสอบของโลกบาลฉลาดอาเจจามเธออาเตสนาบุรุษละใบนาละใบในเนาะองจนกะกระดาษไอ้ประมาณเพนบุตรที่นะในโลกประมาณนี้สตาร์ระบายระบายท่าทางเถื่อนติสนานุแคตตะแก้วระบายแล้วแคตตะแก้วสารระบายระบายแคตตะแก้วสมบูรณ์ระบายจังโลกคำพรางเรียนสดบานเชิดดังให้โลกหาทางอัตตะพระสัตถิก็ช่วยเนี่ยแต่ตะบานเชิดดังฟังช่วยเราหดแล้วก็โลกช่วยฉันนะเนี่ยนามมาจังหมกบัวไอ้เพลงกับเรียไกรกระตุยตายยุบนับชั่งไรแบบมวยชั่งนามมอก็น้อยคือโลกตัวแต่ตัวแล้วมันตัวเล็กบวกเพียมเต้เราถ้าตกใบแค่เนาะใบแค่เรียนเธอเรียนอาสดบทจำไว้บานอาบัวบานเห็นนะคือโลกช่วยนะถ้ายังช่วยโลกแจ้งพระครูอ่อนอ่อให้โลกช่วยเราไปบานไอ้บานอ่อพอบานส่งเตี๋ยอย่างนี้ฮะถ้าบ่นดึกนั่นเธอบ่นดึกปัญญาเนี่ยมีเซฟกบเต่าเนาะโดยการแหล่เปรียมเนี่ยเตรียมมันเนี่ยนั่นจึงคือทาดาวเปลโลกเกิดมองเสียบกบจมอยแบบปุ่นเต้าก็เกิดบานบัวฟ้องก็สลับกับบานเต้าโกชัวสลับบานเต้าแต่เป็นลูกฟ้องทาเปลี่ยนเปลี่ยนตัววิ่งจังไปโคซันเนชั่นฮัตไอบานเชียฮาวบาสอเชียทาเปลี่ยนเปลี่ยนโดยสารจึงคือแบบปุ่นโลกสมัยให้ทาการอาชีพนั้นบันดิตคือไอ้ดักนำเพลาเต้าคือถ้าไอ้บานสำหรับเธอแข่งผู้เฮียอย่างนี้ที่อย่างนั้นมันคือโดยเฉพาะชนใครกราชันใครกราชันนั้นสระเยอะนั้นชนใครกราชันต้องไปกับเรือชันต้องเราโรคที่ปังบานต้องปีปังวัดสันแดงขมาต้องโรคตัวตัวโรคตัวตัวหายโรคของเชื่อมต้องเกิดบางแห่งบางเรียนเอาเชื่อดังบานครับเกเรียนผู้ต้องสั่งต้องก็สั่งต้องเป็นปัญหาที่เป็นปัญหาที่เอาแต่คำพรังให้บานจิตีปังทนเยให้เรียนเชื่อเรื่องตีปังสังโตก็อภัยบัดอารามไปนายเห็นนะจัวคลาบานเชื่อบัดดังบัดอารามเต้าเดบางครูนบัดดังบางครูนกรอกหลบบะเวทเนียเต้าให้ก็ระบานตัวศึกษาเรียนสดบานเชื่อบานดังให้ดอกอายุเป็นวัยทมถ้าสังก็อันจิตีปังให้ก็ยังสังโตการเงียบเฝ้าเต้าอันนี้เชื่อเรื่องธรรมดาระบาดสัตว์โลกเมียนเตียงจัดไอ้ให้ยังตบะบารมไว้เอาแต่เรื่องเกตเกศนั้นสังขารเอาแต่บานเรียนสั้นเชิดดังสั้นช่วยสังเคราะห์สั้นช่วยทายช่วยสังเคราะห์ช่วยหลวงพงลิขิตลงตึกแล้วยังช่วยสั้นเต่าอย่างนั้นได้ช่วยบานให้ไปทายเกณฑ์ดังคนเยอะผมตั้งอะไรเจริญแต่พอยังเนตีเชียบบนดัตรอช่วยสั้นช่วยสังเคราะห์สั้นสั้นกะหันช่วยสังเคราะห์สั้นอย่าช่วยสังเคราะห์นี่คือท่าทัวร์อ่อในโลกคำแปลงแปลงย่อจึงโลกคำโมยเหล่านี้มาจ่าเตียนบทเทียนบอลนั่นคือจานนะเราขังกราวนี่แต่ช่วยโตเรลชนะช่วยประชาชนขมาวนกแขกันเบนแขกเจี๊ยบสยบบาสกาอุจเรือนนกสหกาเมียนบาสาหุมชันเจดเดิมกันแต่ดาวอ้อยแต่เกิดเมียนการบทเทียให้กันอ้อยบาสาหุมชันทัวโปรแกรมมวยดะของห้องหันไตโต้บาไหนแค่เวลาทั้งวันก็ได้ในโจลโหดนะบานชันในโจลบ้านมาร้อยปีร้อยก็บ้านห้าศพมาเต็มห้าศพสามเมียนชันเป็นมาร้อยแล้วแต่เมื่อแต่ก็มาร้อยแล้วจ้ะรอยมารอยแคนาดาตัวคือเวบาน780อเมริกาให้คือบานโกซอมบานบนดอกบ่เพิ่น30หมื่นเรียลทําไมได้อย่างนั้นบานช่วยโกซอมได้ฉะนั้นก็ทําได้นี่เด้บ่ยยิงตรงแต่ถือนะถือบนถือเตียนบนต่อได้ยิงดังทายนายิงบานปานาទៀតไอ้มันนี่พอยินยอมกับ20 40มุ่นได้อย่างนั้นยินยอมพลากับ20มุ่นให้20ให้ลบอังวัดปอยินสักได้อ๋ออย่างนั้นเมื่อเต้าฟังบทปุริยะแต่เมียนล้านสักอ่ะเออย
ខ្ញុំក៏បារម្ភថាឲ្យតែលោកឲ្យតែមានលោកមានឡានសឹកបងហើយហើយក៏បារម្ភល្អដែរគាត់តែពេលបានឡាននោះគេសឹកមែនថានោះអញថាខុសថាត្រូវមែនសឹកបើសឹកសឹកមែនយ៉ាងគឺមិនមែនថាមានឡានសឹកទេចំណឹងនេះដល់អត់ឡានសឹកច្រើនណាស់ដូចកាលមុនឲ្យផងអន្តិតផានឲ្យផងអន្តិតផានណាយនឹងមានឡានសឹកអស់មកវិញសឹកសឹកអត់រស់ស៊ីមានឡានជីកទៅអានគឺវារឿងធម្មតាទេយើងគាត់ថាញាតិយើងក៏បារម្ភក៏ល្អនេះការសេពកົບសេពកົບជួយបណ្ឌិតបណ្ឌិតជួយយ៉ាងណាជួយបានស្រោចស្រង់រួចផុតពីទុកបានយ៉ាងណាមិញយើងបកទៅប្រទេសជាតិយើងវិញខាងស្រុកយើងយកស្រុកយើងនេះមានរំយើងអត់មានសេពកົບបណ្ឌិតទេយើងសេពកົບជាមួយតែជនពាលនោះជនពាលគឺមិនដែលធ្វើឲ្យយើងរីកចម្រើនទេចឹងណាយើងដឹងហើយព្រះពុទ្ធជាម្ចាស់ឲ្យយើងដើរឆ្ងាយចាក់បជនពាលជនពាលតែធ្វើយើងវិនាសព្រះពុទ្ធលើកក្នុងគេថាបាត់លើកពីសទ្ធិមួយគ្រួសារមានកូន3នាក់ហើយសទ្ធិនឹងគឺដែលបែរតែយើងសង្ខេបមកគឺថាក្នុងធម៌បាត់នឹងគឺនិយាយពីសទ្ធិមួយមានកូនប្រុស1ហើយសថាបទមានកូនស្រីមួយហើយសថាសថានេះគឺមានទ្រព្យមកខាងនោះប្រមាណ8កោតទេ8កោតមួយនោះ8កោតនោះចឹងហ្នឹងត្រូវតែយ៉ាងហ្នឹងហើយឲ្យកូនទាំងពីរនោះការគ្នាហើយការគ្នាបូកស្រុកខាងស្រី8កោតប្រុស8កោត16កោតនោះចឹងណាហើយគិតថាកូនអញនេះទៅបីតែរោស៊ីស្អីក៏ដល់ណាក៏ខ្វះទ្រព្យនោះចាយដេកស៊ីដេកស៊ីតែប្រាក់នោះក៏វាមិនអស់ដែរចឹងណាមួយជីវិតនោះគឺអាយុ100ឆ្នាំក៏អស់ដែរ18កោតទ្រព្យសម្បត្តិនោះតែអស់ពីឪពុកម្ដាយទៅក៏សេពកົບជាមួយជួនពៀលលលាអស់ញោមលលាខ្ទេចអស់ទ្រព្យសម្បត្តិទាំងអស់នោះលលាហើយរត់ដល់សុំទានចឹងនោះសុំទានគេបានទៅរោតាមសញ្ញាវត្តនោះបានវិខុបានបាយសេះសល់ពីវិខុសាមណេរមកហូបទៅចឹងណាចឹងហ្នឹងពុទ្ធជាមានថាអស់ថាសេពកົບខុសគឺអន្តរាយណាស់អន្តរាយមែនទែនយើងដូចប្រទេសជាតិយើងយើងឃើញហើយប្រទេសជាច្រើននៅក្នុងโลกនេះប្រទេសជាណាស់ដែលសេពកົບជាមួយចិនយកប្រាក់ចិនទៅរុស្ស៊ីហ្នឹងគឺលលាអស់ហើយចិនណាស់ស្រីលង្កាក៏អស់កោះអស់ស្អីមួយទៅស្រីលង្កានោះអស់កំពង់ផែមួយទៅស្អីសេពកົບជាមួយចិននោះអើខាងប៉ាគីស្ថានក៏សេពកົບទៅក៏អស់ស្រីមួយទៅអស់ហើយខាងសេមបាវេនោះសេពកົບជាមួយចិនក៏អស់លេខ5មួយទៅឥឡូវនេះខ្មែរយើងសេពកົບជាមួយចិត្តអស់តរាចិនណាអស់កំពុងសោមអស់កោះកងទៅចិនណាហើយសេពកົບជាមួយយួនអស់ទៀតអានេះគឺឲ្យយើងសេពកົບជាមួយជួនដែលអមិត្តយើងហៅថាសេពកົບជាមួយពងកុំមុនីអត់សល់ទេចិនណាអស់ហើយដីខ្មែរយើងនោះមានសល់អីហើយអួតក្តែងរឿងអភិវឌ្ឍកសាងរត់តាំងពីណាមកទៅបាត់ទៅពីពលពតមិនមានស្អីអួតតែរឿងតែពលពតមកអត់ទេណៃបដមកបច្ចុប្បន្នយល់យ៉ាងឡើងសញ្ញា3 4ខែឲ្យគេទៀតពងឲ្យគេអភិវឌ្ឍទៅទៀតណាមិនចឹងទៅវិញទៅហើយកោះត្រល់ក៏អស់ឲ្យគេអស់ទៅស្អីក៏អស់ទៅហើយគិតមើលខារតនគិរីមណ្ឌលគិរីនោះយូរណាស់ទៅហើយសោះបានគេអបានគេចូលមកនៅក៏ដាំចង្ការកស៊ូហ្នឹងគឺមើលគេថា490,000ហិកតាហ្នឹងហើយសាមប្រទាន99ឆ្នាំនោះមិនអីទៀតហើយតាមបណ្ឌិតកែមឡៃដែលមុនស្លាប់ដែលគាត់ទៅមើលហ្នឹងគឺដីមហិកតាយួន1គ្រួសារហើយ1គ្រួសារហើយទៅហ៊ានម្នាក់យើងគិតមើលមិនយោត1គ្រួសារនោះមានប្រដៃប្រពន្ធ2ហើយកូន2 3ទៀតទៅម៉េចកូន5ទៅម៉េចប្រហែលនោះ7លាក់ទៅហើយចុះបើសិនវាកៅ49,000គ្រួសារយើងថាយើងបៃសរុបថាយើងសុំថា1គ្រួសារ5លាក់ចុះតាំងពុកតម្លៃ5លាក់ចុះយើងយក5មកគុណនឹង490,000គ្រួសារមើលឃើញប្រហែលជិត1លាននោះកាន់តែមកដាំកាន់តែកាន់តែយកមកនៅដាំយកកស៊ូនោះជិតលាននេះនោះហើយតាហ៊ានមហិតតាម្នាក់ទៀតហើយតាហ៊ាន490,000ហិកតា490,000តាហ៊ាននោះគិតជាកន្លះលាននេះតាហ៊ានយូននោះមិនអីទៀតហើយដល់យើងមកដាំចង្ការកស៊ូនៅលើដីខ្មែរហើយ
ខ្មែរវាបានជាកម្មករយោនអត់សោះលីជាយោកម្មករទាំងអស់យោនមួយទាំងអស់ទៅយើងអត់ដែលហើយតាមធម្មតាគេថាជាការកស៊ូនោះខ្មែរយើងចូលបានទេមានណាចូលបានមានតែកម្មករយោនទាំងអស់នោះនេះឯងថាយើងសេពគប់ជាមួយជនពាលក៏បានរីកចម្រើនទេយ៉ាងណារីកចម្រើនតាមមេដឹកនាំហ្នឹងគេយកប្រាក់គេមកធ្វើអីក៏បើទៅក្រុមគ្រួសារអីទៅដល់ប្រជាជនក្រវេទនារហូតដល់នេះឃើញទូតស៊ុយអែតដល់ចេញទៅហើយយ៉ាងណាក៏យើងឃើញស៊ុយអែតនេះជាអ្នកជំនួយបំផុតជួយមែនទេស៊ុយអែតជួយអ្នកជួយខ្មែរយើងជួយច្រើនស៊ុយអែតនោះហើយគេឲ្យយើងបកក្រោយមកប្រតិបត្តិលទ្ធិប្រជាធិបតេយ្យបានតាមត្រូវយើងមិនធ្វើតាមគេឲ្យដាក់ទូតបាត់ហើយណាហើយប្រទេសដែលគេដាក់ទូតយាយហើយគឺយាប់ហើយប្រទេសឥណ្ឌាមានឯទៀតដាក់ទូតឲ្យនោះកាណាដាកំណាក់ទូតដល់ខ្មែរអត់មានទេកាណាដាមានទូតទេអានេះសុខអាចដាក់គេហើយណាហើយអាមេរិកដាក់ទណ្ឌកម្មស្អីលីចុងលីចុងលីចុងផាត់មួយទៅហើយអាសាលីចុងផាត់នេះជាអង្គញាដែលខិលខូចបំផុតពុករលួយហើយជួយមនុស្សយើងទៀតពេលណាពេញណៃនោះអញ្ចឹងគេរកឃើញគេដាក់ទណ្ឌកម្មមួយដែរហ្នឹងគឺថាអញ្ចឹងប្រទេសយើងហ្នឹងគឺសេពគប់ជាមួយតែនឹងជនពាលហ្នឹងគឺអត់មានបានសុខឲ្យចម្រើនទេព្រោះញាតិញោមគឺថាមេដឹកនាំយើងគឺថាសេពគប់ឲ្យប្រជាជនខ្លួនឯងនិយាយស្អីក៏មិនបានទៀតជាពិសេសស្អីអា CLV នោះណាយនិយាយក៏មិនបានគុកទាំងអស់ហ្នឹងតែគាត់ព្រោះមើលយាយមួយហ្នឹងគាត់អាយុឡើយ70ជាងហើយគាត់ប្រសើរអសារមិនត្រូវហើយគេមានស្អីគាត់ប្រហែលជាមិនមានប្រឹងណាក៏មិនដឹងគាត់មានតែម្នាក់ឯងហ្នឹងក៏មិនដឹងខមមែនថាម៉េចថាយូនចូលមកសារីហ្មងចាប់ដល់គុកទាំងហ្នឹងចាប់ដល់គុកអត់ទេមានឯងគឺថាមេដឹកនាំយើងហ្នឹងគឺថាដោយសត្វដេរឆានទៅទឹងទឹះអត់មានដឹងរឿងអីទេចឹងអត់មានដឹងរឿងជួយជាតិការពារជាតិខ្លួនទេអញ្ចឹងមានន័យថាយើងសេពគប់ខុសអន្តរាយសេពគប់ត្រូវចម្រើនចឹងណាគ្រិចចម្រើនហើយចឹងណាអញ្ចឹងគឺដូចជាញាតិញោមយើងជាច្រើននៅស្រុកយើងនោះសេពគប់ជាមួយវត្តសាននាងខ្មៅហ្នឹងគឺវត្តកាចាស់ក្តីហើយខាងព្រះអង្គហសៀងហៃក្តីគឺធ្វើឲ្យរីកចម្រើនហើយព្រោះដែលធ្វើឲ្យកូនចៅដែលក្រីក្របានរៀនសូត្របានបួសបានចេះបានដឹងហើយมันបានដឹងថាលោកចាយចំណាយមួយខែមួយខែប្រហែលទេបើកាលពីឆ្នាំតូនស្ដាប់ព្រះអង្គចាំសុជនថាវត្តកាចាស់នោះលោកថាមួយខែអស់3000ដុល្លារជាងហើយមួយខែនោះសាយ៉ាងសង្ខេបផងយ៉ាងណាមួយខែអស់3000ដុល្លារជាងហើយចាំសាននឹងស្មើមួយខែប្រហែលជាចូល5000ដុល្លារទៅមួយខែចឹងហ្នឹងគឺដោយសារញាតិញោមគេឃើញលោកដឹកនាំត្រូវហើយថាអត្តសទ្ធិនោះលោកចេះធ្វើខ្លួនបានល្អត្រឹមត្រូវគ្រប់ចេះទន្លឹបត្រឹមត្រូវហើយទី2បរសទ្ធិលោកចេះជួយគេបានត្រឹមត្រូវអញ្ចឹងគេជឿលើលោកហើយជឿលោកហើយអញ្ចឹងក៏គេអាចជាទៀនទៅតាមលោកឲ្យលោកជួយសង្គ្រោះដល់ជនក្រីក្រផងដល់ពិភពសង្ឃក្រុមអាវាតនៅផងដល់កូនសិស្សដែលនៅស្នាក់នៅនៅផងអញ្ចឹងនេះឯងហៅថាគេអាចជឿជាក់លើមេដឹកនាំមេដឹកនាំលោកប្រតិបត្តិតាមហៅថាធម៌របស់អ្នកធំ10យ៉ាងគេហៅថាខ្មែរយើងអត់ធម៌យ៉ាងគេហៅថាទស្សនវិទ្យាជាធម៌គឺធម៌របស់អ្នកធំរបស់មេដឹកនាំហើយលោកធ្វើបានល្អរបស់លោកតាមត្រឹមត្រូវ10យ៉ាងនោះគឺលោកបានធ្វើបានទាំង10យ៉ាងក៏មិនដឹងប្របានតែ10យ៉ាងហើយចឹងថាបានប្រហែលក៏អាចទៅឲ្យបានច្រើនខក៏ល្អហើយឲ្យធ្វើត្រូវទាំងអស់នោះអញ្ចឹងឃើញថាដែលគេឃើញថាលោកធ្វើបានត្រឹមត្រូវហើយបានគេទីពឹងលើលោកគេត្រូវគឺផ្ញើទៀនទៅគឺមិនខុសដូចមិនសមឲ្យខ្ញុំសរិនយកទឹកហ្មងហ្នឹងគឺសរសើរហើយថាអូទៅកន្លែងណាកន្លែងណាគេមកបានច្រើនណាចឹងណាមកខាងម៉ុងរ៉េអាល់នេះគឺបានច្រើនណាទៅតាមផ្ទះមួយសុទ្ធតែគេប្រគៀនសុទ្ធតែច្រើនច្រើននេះណាអស់ហ៊ានបានយកចំនួនទេបើថាដឹងហើយចំនួនគេប្រគៀនមកមិនដឹងហើយបើមិនមានថាទេបើយើងគេថាបានច្រើនច្រើនត្រិចជួយត្រិចអស់លោកគេទៅលោកបានទទួលបានបច្ច័យបានច្រើនច្រើនពីញាតិញោមហើយញាតិញោមហ្នឹងក៏គាត់ឃើញលោកធ្វើល្អហើយបានលោកបានគាត់ចេះទីពឹងចេះតែផ្ញើទៀននោះសម្បីតែលោកនៅខាងឥណ្ឌាកសាងវិឡាប្រមាណជិនហ្នឹងក៏ញាតិញោមជួយច្រើនដែរចឹងណាឥឡូវនេះមិនទេខាងឥណ្ឌានោះ
ហើយប្រាសាទនាងខ្មៅក៏លោកធ្វើរសុកយើងទេចំណុចយើងរីចរសុកយើងទេចឹងនឹងអាយហើយយើងសិបគាត់បណ្ឌិតបណ្ឌិតអាចជួយយើងឲ្យបានផុតពីរយចាក់ទុកបានបណ្ឌិតអាចជួយយើងឲ្យលើកបានខ្ពង់ខ្ពស់បានបណ្ឌិតចេះជួយយើងមានធុរៈសាធនអីអាចជួយបានយល់ណាអាចឲ្យវិញ្ញាបញ្ញុលឲ្យរៀនចេះដឹងនៅផ្លូវល្អបានយល់ណាបណ្ឌិតគឺមានពុទ្ធជាម្ចាស់ជាប្រធានលោកជាបណ្ឌិតយល់ណាលោកជាបណ្ឌិតនៅក្នុងលោកអរិយសង្ឃដែលបានប្រតិបត្តិអស់ហើយផុតអស់ហើយនោះគេសិតជាបណ្ឌិតទាំងអស់យល់ណាធ្វើបណ្ឌិតនោះឥឡូវនេះយើងអស់ហើយអរិយសង្ឃឯនោះសាសនាទៅសង្ឃតែថ្មក្តីបងប្អូនជឿកក្តារសិទ្ធសិទ្ធជាសមត្ថសង្ឃនៃគុណសម្បត្តិនេះសិទ្ធសិទ្ធជាសមត្ថសង្ឃតែក៏តែសង្ឃត្រត្រង់នៅទងជ័យអរហន្តគឺសិទ្ធហើយពុទ្ធនេះតទៅទៀតបើសិនអត់មានថ្មអីបួសទេអស់ហើយបែរទៀតចាប់អស់ហើយអស់ហើយព្រះអរហន្តអស់លីឯនោះមានអីសល់ទៀតតែមានហាសមត្ថសង្ឃនៃសង្ឃកិរិយាសន្តមត់យើងសមត្ថអាចគូទេអាចគូទេបងមានអីគឺស្នាប់ត្រួតត្រងនៅពុទ្ធសាសនាផងហើយដើម្បីឲ្យបានជាស្រែបុណ្យដល់ញាតិញោមញាតិញោមក៏ចង់ភ្ញាក់បុណ្យដែរឥឡូវនេះគឺស្រែបុណ្យមកដល់ហើយស្រែបុណ្យនោះគឺមកដល់ពីខ្មែរដល់កាណាដាហើយចឹងណាថ្ងៃទី20នេះគឺស្រែបុណ្យមកដល់វត្តពលរាយហើយ19ល្ងាច19ទី20គឺស្រែបុណ្យនៅវត្តពលរាយហើយចឹងណាញាតិញោមអាចមកភ្ញាក់ទៀនយកភ្ញាក់ពូជដើម្បីយើងបណ្ដោះពូជទុកដាក់ក្នុងទនីកាសាសនាប្រាប់ជាទីពឹងខាងមុខព្រោះយើងម្នាក់ម្នាក់មុខនឹងស្លាប់ទេព្រោះមុខស្លាប់ទេហើយស្អីបាត់ទៅទីពឹងគេយើងត្រូវរកពូជបន់ដើម្បីទុកជាទីពឹងរបស់យើងព្រោះអញ្ចឹងគឺថ្ងៃនេះមិនបានចប់ខាងកល្យាណមិត្តទេយើងនឹងគឺបានតែប៉ុណ្្នឹងឯងអញ្ចឹងក៏មុននឹងបញ្ចប់សូមរំលឹកថាឡើងវិញជិតដល់ថ្ងៃបន់ហើយយើងយកទាំងនោះយើងយកយើងទាំងអស់គ្នាគឺសូមជ័យមកដាក់បាតរួមគ្នាថ្ងៃទី20នេះដោយតែឃើញនៅក្នុងបៃក្រនហើយណាកម្មវិធីហ្នឹងគឺថ្ងៃសុក្រទី20កញ្ញាយើងនេះចឹងណាគឺចាប់ពីម៉ោង9ដល់ម៉ោង8:40ហ្នឹងដល់ម៉ោង30បីកន្លះរហូតដល់ទៅម៉ោង12ហ្នឹងគឺជាថ្ងៃកម្មវិធីបំភីបុណ្យទី20នេះសូមញាតិញោមបានអញ្ជើញមកកោះកទាំងអស់គ្នាដើម្បីបានមកជួបលោកគ្រូជួនកក្តាផងហើយនឹងបានឃើញលោកផ្ទាល់ផងបានសាប់លោកទេស្នាផងយ៉ាងណាពេលនោះគឺថ្ងៃទី20ហ្នឹងគឺកម្មវិធីសង្ខេបសង្ខេបទុកលោកបានទេសនាហើយយើងញោមបានស្ដាប់ទៅបានពិសនាក៏បានឮសំឡេងផ្ទាល់ក៏បានស្ដាប់ទៅតាមកាសែតតាម YouTube អញ្ចឹងឥឡូវនេះបានសាប់ផ្ទាល់ល្អយ៉ាងណាអញ្ចឹងគឺមុននឹងបញ្ចប់ធម្មកថានៅថ្ងៃ15កើតខែវិតរបស់នេះគឺសូមប្រគេនពរដល់ប្រគូគុំម្ចាស់គ្រប់ព្រះអង្គទាំងអស់មានសុខភាពល្អបរិបូរណ៍បានជាម្លប់ជាផ្សេងគឺមហាបណ្ឌិតក្នុងសវណ្ណសូមគុណមានសុខភាពល្អអាយុយឺនយូរហើយគុណធឹងធីមក្តីសូមបានមានសុខភាពល្អហើយគុំម្ចាស់គ្រប់ព្រះអង្គសូមបានមានសុខភាពល្អគ្រប់ព្រះអង្គឲ្យបានជាទីពឹងរបស់ញាតិញោមគ្រប់គ្រប់គ្នាមកអាខានឡើយហើយជាផ្សេងទៀតសូមញាតិញោមទាំងអស់គ្រប់ជនជាតិនៅលើសកលសូមបានមានសុខសន្តិភាពរៀងរៀងខ្លួនឲ្យមានមេត្តាព្រមវិហារនៅក្នុងចិត្តគ្រប់គ្រប់គ្នាដើម្បីបាននៅជាសុខក្នុងលោកតរឹងតោយើងពិសេសយើងនៅកាណាដាយើងនេះសូមឲ្យប្រទេសកាណាដាយើងនេះឲ្យរួចចាក់ពីភ័យអន្តរាយនានាសូមបានតែក្តីសុខចម្រើនអស់អ្នកតរឹងតោសូមអនុមោទនី